ជំរាបសួរអ៊ំពូមីងទាំងអស់គ្នាខ្ញុំគុណលក់រថយន្តការ៉េប្រចាំខេត្តបាត់ដំបងធ្វើវីដេអូចេញពីក្រុងបាត់ដំបងបងប្អូនបាទទីតាំងផ្ទះខ្ញុំនៅលងវិលខាងកើតព្រាបសបន្តិចបងប្អូនបាទអាចអញ្ជើញមកមើលបានរថយន្តយើងនៅថ្ងៃហ្នឹងយើងតាំងបង្ហាញបាន5 6គ្រឿងគឺទី1 រថយន្ត Camry ហើមបងយើងបំពាក់ហ្គាសរួចស្រេចឆ្នាំ95តម្លៃ2990បើឯកសារគ្រប់ពុនផ្លូវ25មានគ្រប់ឡាន ហើយប្រភេទឡានស្អាតបំពាក់គេហើយឡានទី1ឆ្នាំ95ផ្លាកលេខភ្នំពេញ8632បាទហើយអឺឡាននេះពណ៌សបកលឹកបងប្អូនបាទអឺគុំផ្លូវ25មានគ្រប់ឡានឯកសារគ្រប់ខាងក្នុងស្អាតបងប្អូនគ្រឿងចោះស្អាតនេះបងប្អូនជួយទស្សនាមើលបាទស្អាតទាំងអស់ទាំងមុខទាំងក្រោយ UV មកជុំហើយរួចជាស្រេច បងប្អូនយកទៅមានធ្វើទេហត់ទាំងចាក់សាំងចាក់ហ្គាសប្រើប្រាស់តែប៉ុណ្ណឹងឡានម្ចាស់ដើមគេប្រើប្រាស់ថែទាំច្បាស់លាស់គ្រប់គ្រាន់ត្រឹមត្រូវអត់ពិបាកទេបងប្អូនបាទមើលការថែទាំប៉ុណ្ណេះគេពីប្រភេទឡានស្អាតហើយសម្រាប់ឡានមួយគ្រឿងនេះវិញឆ្នាំ94បាទសម្រាប់បងប្អូនតម្រូវការរថយន្តដែលសាំងសុទ្ធបាទគឺយើងមាន UV មកជុំហើយរៀបចំហើយស្អាតអស់ហើយខាងក្នុងក្រហមឆ្អៅបងប្អូនបាទ តម្លៃ2990ដូចគ្នាឡានមួយគ្រឿងនេះខុសត្រង់ថាអានេះសាំងស៊ីនបាទ94សាំងអត់បានទាន់ពពាក់ហ្គាសទេគឺសាំងបាទឆ្នាំ94តម្លៃ2990ដូចគ្នាបាទអានោះ95មានហ្គាសនេះ94សាំងស៊ីនយ៉ាន់ធំហើយកង់លេងហើយជូវីមួយជុំឯកសារគ្រប់បងប្អូនក្នុងក្រហម ចំណែកបងកញ្ញាសនេះវិញឆ្នាំ93បាទបំពាក់ហ្គាសរួចយ៉ានលេងហើយតម្លៃ2880បាទ2880ពុនឆ្នាំមានហើយអស់ក្នុងស្អាតបងប្អូនជំរឿបាទក្នុងស្អាតនេះអានេះក៏អានេះក៏អេនដែរ Camry ហើមយើងមានច្រើនបងប្អូនបាទនេះមានច្រើននេះ2880តម្លៃធូរមហាពិសេសកញ្ចក់ស្អាត UV មកជុំចំណែកខាងនេះវិញបងប្អូនបាទឆ្នាំ93ហ្គាសក៏បានសាំងក៏បានគុជហើយស្រេចតម្លៃ2990ដូចគ្នា UV មកជុំហើយដូចគ្នាបងប្អូនបាទអាចមកមើលបានទីតាំងក្រុងបាត់ដំបងបាទឡានស្អាតស្អាតស្អាតទេបងប្អូនអានេះ5880បាទបាទស៊ីណាឆ្នាំ98ហ្គាសបិចហ្គាសខ្ញុំដាក់ខ្លួនឯងហ្គាសលេងហើយបងប្អូនបាទខ្ញុំកំពាក់ហើយហ្គាសទិញមកមានហ្គាសទេឡាននេះបាទអានេះ1990ឆ្នាំ2000 Visto Visto សមមួយគ្រឿងទេដាក់អស់ខ្ញុំពណ៌សបាទពណ៌ខ្មៅពណ៌សជាងទេសម្រាប់បងប្អូនទឹកការរថយន្តវៃដោះដូរបានអាចទាក់ទងមកខ្ញុំបានផ្ទាល់បាទហើយបងប្អូនសួរអានោះលក់អត់លក់តា20000ជាងបងប្អូនបាទ330ពាក់កណ្ដាលពូឡានស្អាតបងប្អូនត្រូវការឡានស្អាតណាយ៉ាន់200ទេបាទត្រូវការឡានស្អាតអាចមកមើលបានបាទអានេះ20000ជាងបងប្អូនបាទតម្លៃបាទនេះសម្រាប់បងប្អូនត្រូវការឡានល្អហើយស្អាតណាបាទទាក់ទងមកខ្ញុំបានអរគុណច្រើនបងប្អូនថ្ងៃហ្នឹងយើងមានប៉ុណ្ណឹងបងប្អូនមើល Visto មានសមានខ្មៅ1990 5880 2990 2880 2990 2990អរគុណច្រើនជម្រាបលាបងប្អូនបាទ។